ដែលអាចឃើញដោយភ្នែកនោះណាណាឃើញថាមនុស្សប្រុសស្រីសម្បោសសម្បោខ្មៅភ្នែកមូលភ្នែកសលាវភ្នែកទៀវតបភ្នែកលឹបចំោះកបិតមកស្រួយនឹងជារៀបរាប់ទៅអ្វីដែលឃើញតាមភ្នែកហ្នឹងហើយស្រាប់តែមនុស្សខ្វាក់ពីកំណើតហ្នឹងបដិសេធថាក្នុងលោកនេះវាគ្មានពណ៌វាគ្មានភីវគ្មានក្រហមគ្មានលឿងគ្មានព្រះអាទិត្យគ្មានព្រះច័ន្ទគ្មានពន្លឺគ្មានអីទេតើការដែលមនុស្សខ្វាក់ភ្នែកបដិសេធថាក្នុងលោកនេះវាគ្មានពណ៌លឿងក្រហមភីវខ្មៅជាដើមអីអញ្ចឹងតើមហាបពុទ្ធជាកោថាម៉េចមនុស្សខ្វាក់ពីកំណើតហ្នឹងថាទៅដែរព្រះជាថាថាអត់ត្រូវព្រោះខ្លួនឯងវាខ្វាក់មើលមិនឃើញតាមពិតពណ៌វាមានណាពណ៌វាមានតែខ្លួនឯងវាមើលមិនឃើញវាខ្វាក់ព្រះមហាកមារកសតៈបន្ថែមមកដល់អញ្ចឹងហើយព្រះជាខ្វាក់អញ្ចឹងណាហ្នឹងព្រះអរិយបុគ្គលទាំងឡាយដែលលោកមានការប្រាថ្នាតិចរស់នៅក្នុងសេនាសនៈស្ងាត់ខំដកខាត់កំចាត់កន្លេះបញ្ជូនចិត្តទៅក្នុងអារម្មណ៍តែមួយញ៉ាំងគុណវិធោឲ្យចម្រើនឡើងក៏បានញ៉ាំងចក្ខុដែលជាទឹកឲ្យកើតឡើងតែរមែងឃើញដល់ទឹកចក្ខុនោះព្រះជាមិនខុសអំពីមនុស្សខ្វាក់នោះទេចង់ស្វែងរកបរលោកដោយប្រើមន្តសចក្ខុនោះមិនអាចដឹកបានទេនឹងណាវិបធម្មតាខឹងថាខ្វាក់អញ្ចឹងណាប៉ុន្មាននិយាយនឹងព្រះកមារកសតៈនឹងបានដាក់លក្ខខណ្ឌហើយព្រោះការនិយាយនឹងបើសិនជាព្រះរាជាមិនដាក់មានអ្នកចោះទេអាត្មានឹងអត់និយាយទេព្រះរាជានឹងក៏ដាក់មានអ្នកតាំងពីដំបូងមកម្លេះថាចោតឆ្លៃគ្នាធម្មតាអានឹងបានហ៊ាននិយាយណាហើយបើសិនតែមិនបាននិយាយរឿងនឹងមុនទេអាចខឹងតែកន្លែងហ្នឹងថាខ្វាក់ព្រះរាជាខ្វាក់ណាអ្នកលោកជាអ្នកប្រាជ្ញកំពូលផ្នែកខាងធម្មកថាខាងមានសម្ដីវិចិត្រជាព្រះអរហន្តរឿងអីដែលលោកខ្វះកន្លែងហ្នឹងឬត្រូវតែដោះស្រាយបានតាយាសិរិយជាញ្ញៈហ្នឹងឯងក៏បានទទួលថាព្រះកមារកសបៈបានលើកឧទាហរណ៍បរិយាយមកក៏ឃើញថាសំរុំដែរហើយណាតែខ្ញុំកណានៅតែយល់ថាលោកដតីមិនមានណាសត្វជាឧបបាទិកៈកំណើតមិនមានផលរបស់អំពើល្អនិងអំពើអាក្រក់ជាដើមមិនមានតដែលណាបានព្រះកមារកសតៈសួរថាតើព្រះរាជាមានបរិយាយ៉ាងណាទៀតចំពោះសេចក្តីនេះណាបានជាខ្ញុំកណាមិនជឿនឹងឯងមកអំពីធ្លាប់ឮសាមណៈព្រាហ្មណ៍និយាយថាបន្ទាប់7ស្លាប់ហើយនឹងទៅកើតក្នុងភពថ្មីព្រោះហេតុដូច្នោះបានជាខ្ញុំកណានឹងពេលដែលចាប់ចោលបានណាចាប់ចោលដែលប្រព្រឹត្តក្បត់ជាមួយខ្ញុំកណានឹងមកខ្ញុំកណាឲ្យរាជបរោះនឹងឯងយកទៅស្ងោក្នុងផ្ទះណាយកទៅស្ងោហើយបិទពេលបិទគម្របនឹងយកស្បែកយកមកបិទយកដីឥដ្ឋមកស្រោបកុំឲ្យវាមានប្រហោងអីស្ងោរហូតដល់ទៅចោលនឹងស្លាប់ហើយបើបង្ហោងប្រហោងតូចមួយចាំមើលព្រលឹងតែព្រលឹងនោះវាចេញតាមណាបើមើលវាអត់ឃើញគឺស្ងាត់ឈឹងតែអញ្ចឹងឯងបានជឿខ្ញុំកណាមិនជឿថាលោកដតីមានទេវតាជាដើមមាន
ជាតិថ្មីទៀតមាននោះខ្ញុំកណែវាអត់ជឿត្រង់អាកន្លែងហ្នឹងព្រោះវាអត់បានឃើញពលឹងចេញទៅបើមានពលឹងចេញទៅប្រុចទៅអាហ្នឹងខ្ញុំណែជឿទៅអត់មានស្ងាត់ឈឹងអាហ្នឹងដែលទឹកថែរបស់សត្វលោកគ្រប់គ្នាដែលចេះតែយល់ថាពេលស្លាប់ហើយមានពលឹងចេញទៅទៀតអីនោះណាច្រើនទេមនុស្សក្នុងលោកគេយល់អញ្ចឹងណាយល់អញ្ចឹងថតវីដេអូហ្នឹងក៏ឃើញធ្វើពលឹងចេញអញ្ចឹងណាដល់ហើយដល់យើងយល់សពហ្នឹងគេថាពលឹងខ្ញុំឃើញនេះពលឹងខ្ញុំឃើញនោះអញ្ចឹងដែរហ្នឹងណាពលឹងណាឥឡូវបានអញ្ចឹងហើយយើងគិតថាមិនអញ្ចឹងណាព្រះកុមារកាសបៈលោកពូកែខាងហ្នឹងអញ្ចឹងលោកលើកបរិយាយមកទៀតថាមហាបពិតមានការយល់យ៉ាងណាក៏ចូលព្យាករយ៉ាងនោះចុះសួរថាតើមហាបពិតនឹងឯងធ្លាប់ផ្ទុំវេលាថ្ងៃដែលមានស្រីស្នំក្រមការរាជអាមាត្យអ្នកបម្រើឆ្វេងស្ដាំអីនៅកលវៅជុំចិត្តហ្នឹងហើយមហាបពិតក៏ផ្ទុំលួងលក់ក្នុងវេលាថ្ងៃក្នុងការដែលផ្ទុំនោះធ្លាប់មានយសោព្រះសុបិនឃើញថាបានទៅលេងក្នុងឧសៀននេះនោះឃើញកន្លែងទីនេះទីនោះអីសពគ្រប់ដែលមានអញ្ចឹងណាអាធ្លាប់មានខ្ញុំកណែយសពឃើញនិយាយពេលថ្ងៃហើយសួរទៀតចាំពេលដែលយសពហ្នឹងដែលព្រះជាឃើញថាធ្លាប់នេះយាងទៅកាន់ទីនេះទីនោះហ្នឹងពួកស្រីស្នំពួកអាមាត្យដែលនៅយាងហ្នឹងឃើញព្រះអង្គចេញទៅដែរឃើញចេញទៅដែរថាអត់ឃើញណាណឹងមើលអត់ឃើញយាយសពមើលឃើញតែខ្លួនឯងណាណឹងអញ្ចឹងមហាបពិតគួរតែបែរទិដ្ឋិមកវិញមកក៏បែរបែរព្រះយោបល់ថាលោកដតីមានណឹងសត្វជាឧបបាទិកៈកំណើតមានផលរបស់អំពើកម្មនិងអំពើអាក្រក់មានវាគ្រាន់តែយើងវាមើលអត់ឃើញណាដោយព្រះអង្គយាយសពអញ្ចឹងហើយរឿងយាយសពនេះញាតិញោមពុទ្ធបរិស័ទដែលយើងយកសពឃើញភ្នំពេញអីវាតាមពិតនោះពលឹងឯណាវាចេញទៅនោះធម្មតាធัวទាំងឡាយមានចិត្តវិញ្ញាណនេះកាលណាវាចេញចាកអំពីរូបកាយនេះហើយដែលយើងមិនមែនចូលនិរោធសមាបត្តិក៏វាត្រូវតែស្លាប់តាំងពីតូចរហូតដល់ប៉ុណ្ណេះដែលយើងធ្លាប់សន្លប់អីយ៉ាងណាក៏ដោយសន្លប់អត់ដឹងស្មារតីហ្នឹងក៏មិនដែលអត់វិញ្ញាណម្ដងដែរមកជាតិយើងហ្នឹងព្រោះនៅក្នុងកាមាវចរៈចិត្តហ្នឹងជាវណ្ណៈដែលធ្លាក់មកដល់6កណៈគឺសន្លប់ហ្នឹងពាក្យថា6កណៈហ្នឹងវានៅមានណាវិធ័យចិត្តនៅមានណាណាហើយ15កណៈវាត្រូវតែស្លាប់ហ្នឹងបើធ្លាក់ដល់5កណៈស្លាប់ហ្នឹងតែតាំងពីកើតមករហូតដល់ប៉ុណ្្នេះវាមិនទាន់ធ្លាក់ដល់5កណៈទេហើយបើចូលនិរោធសមាបត្តិអាហ្នឹងវាអាចរលត់នាមខណ្ឌហ្នឹងអញ្ចឹងដោយទឹកគាថាដែលព្រះអង្គសម្ដែងថាទូរាំងកម្មាំងណាទូរាំងកម្មាំងចិត្តនឹងឯងវាត្រាច់ទៅកាន់ទីឆ្ងាយអេកចរੰត្រាច់ទៅតែឯងណាគុហេសយ៉ាងមានទីអាស្រ័យនឹងគុហេគឺហតិយវត្ថុនេះណាតាមពិតពាក្យថាត្រាច់ទៅកាន់ទីឆ្ងាយចិត្តនឹងឯងវាដឹងអារម្មណ៍បានឆ្ងាយមិនមែនចិត្តនឹងទៅឧទាហរណ៍ថាណាឧទាហរណ៍ថាពេលយល់សពនឹងឯងចិត្តយើងទៅដល់ភ្នំពេញអញ្ចឹងបើទៅនឹងប៉ះតែបីសាច់ស្ទាក់មកមកវិញហ្នឹងមិនអីទៅឧទាហរណ៍អញ្ចឹងចុះណាឧទាហរណ៍អញ្ចឹងយើងគិតយល់ហ៎ហើយទៅដល់ភ្នំពេញឯនោះយើសពឃើញទៅដល់ឋានសួគ៌នោះដាក់បាច់ញាក់ឯនេះអីក៏មកលឿនម្ល៉េះ
មានតែណាទៅហៅដល់នោះនោះគោះទៅរូបឯនេះហ្នឹងតាមពិតចិត្តហ្នឹងវាអត់មានទៅដល់ឋានសួគ៌ចិត្តហ្នឹងអត់មានទៅដល់ភ្នំពេញទេវាគ្រាន់តែតោងយកអាភ្នំពេញហ្នឹងមកជាអារម្មណ៍ហើយចិត្តហ្នឹងនៅឯណាចិត្តហ្នឹងនៅតែកើតនឹងបេះដូងយើងដដែលទីអាស្រ័យវានៅកន្លែងហ្នឹងដដែលហ្នឹងឯងហ្នឹងយើងរៀនអភិធម្មទៅឃើញយើងទីអាស្រ័យរបស់ជាវនៈវិថីចិត្តដែលជាកាមាវចរៈហ្នឹងឬក៏មហាកតៈខ្លះដែលវាមិនមែនជាអរូបាវចរៈជីវ័ននោះហ្នឹងយើងឃើញច្បាស់អញ្ចឹងអត់មានទេព្រលឹងឯណាដែលចេញទៅអត់មានទីអាស្រ័យយើងដែលឈួរនៅកណ្ដាលអាកាសបានភ្លើងឯណាដែលឆេះកណ្ដាលអាកាសបានហ្នឹងវាអញ្ចឹងឯងដូចចិត្តដែលមើលពីនេះទៅឃើញដល់ថ្នល់ហ្នឹងចិត្តហ្នឹងវាមិនដែលទៅដល់ថ្នល់ទេតែវាទាញអារម្មណ៍ឆ្ងាយហ្នឹងឯងមកជាអារម្មណ៍ឯចិត្តហ្នឹងកើតក្នុងភ្នែកហ្នឹងឯងហើយតែចក្ខុវិញ្ញាណហើយស្ដាប់សំឡេងពីឆ្ងាយណាក៏វាមិនមែនទៅកន្លែងឆ្ងាយដល់ឯណាសំឡេងហ្នឹងវាមកប៉ះតាមអាកាសធាតុបន្តគ្នាមកប៉ះនឹងទាជាទៅសោតវិញ្ញាណកើតឡើងណែភ្នែករូបហ្នឹងមិនបានមកមែនតែវាទាញយករូបហ្នឹងមកជាអារម្មណ៍ណែហើយភ្នែកហើយចក្ខុវិញ្ញាណដែលកើតហ្នឹងកើតដល់ឯណាកើតក្នុងភ្នែកឥឡូវមើលទៅឃើញដល់ជើងមេឃបាត់ភ្នែកព្រឹបបើចិត្តហ្នឹងវាទៅដល់ជើងមេឃដែរមកចូលភ្នែកវិញមិនគាត់ណែឥឡូវគិតអញ្ចឹងមើលតែចិត្តហ្នឹងនៅឯណាមិននៅភ្នែកហ្នឹងមែនទេហ្នឹងដូចរឿងយោសពអីចឹងចិត្តហ្នឹងវាអត់មានទៅដល់ឯណាទេតែដូចជាយោសពឃើញទៅឡើងឋានទេវតាអីមានចិត្តឯណាយោសពទៅដល់អាមេរិកកាំងអីមានជិះយន្តហោះឆាប់ដល់ឯណាឃើញទេបើសិនតែចិត្តហ្នឹងទៅដល់ហ្នឹងណាចិត្តនឹងទៅដល់នឹងស្រេចបាត់ហើយគេដាស់រួមមួយម៉ោងហើយបានមកដល់ត្រូវពឹងពាក់រត់ទេវតាទៅតាមជួយហៅចិត្តនឹងមកវិញទៅពួកគេគោះរូបទៅណាមានគោះចិត្តឯណាណាអញ្ចឹងចិត្តនឹងវាអត់មានទៅទេវាត្រង់តែតោងអារូបឆ្ងាយឆ្ងាយនឹងមកជាអារម្មណ៍យល់ទេអញ្ចឹងហើយនៅជឿថាព្រលឹងខ្ញុំដើរទៅណាទីនេះអញ្ចឹងវាគ្រាន់តែយើងនិយាយសន្មតថាខ្ញុំឃើញថាខ្ញុំនឹងឃើញក្នុងយោសពខ្ញុំដើរទៅនេះខ្ញុំដើរទៅនោះអានឹងយើងជ្រាបអញ្ចឹងណាណ៎ដូចលើក្នុងគណៈដែលយើងគិតហ្នឹងយើងគិតឃើញទេវតាគិតឃើញអាមេរិកកាំងគិតឃើញកន្លែងណាឆ្ងាយឆ្ងាយចិត្តដែលគិតហ្នឹងនៅតែក្នុងគំនិតយើងដដែលទេតែវាយកអារបស់ឆ្ងាយហ្នឹងមកជាអារម្មណ៍ហ្នឹងណ៎អីតបាទតាយាសិហ្នឹងថាទៀតហ្នឹងលោកម្ចាស់បានបកស្រាយអញ្ចឹងក៏សមដែរហើយប៉ុន្តែខ្ញុំគណៈនៅតែមិនទាន់ជឿដដែលណ៎តែមិនទាន់ជឿនឹងមកពីខ្ញុំកណាវាធ្លាប់ពិសោធន៍អញ្ចឹងណាធ្លាប់ពិសោធន៍ថាពេលដែលមានចៅប្រព្រឹត្តក្បត់ហ្នឹងខ្ញុំកណាឲ្យរេចបរោះសម្លាប់ប៉ុន្តែម្ដងនេះធ្វើខុសពីមុនណាធ្វើខុសពីមុនហ្នឹងធ្វើម៉េចឲ្យមុនសម្លាប់ហ្នឹងយកទៅថ្លឹងណាយកទៅថ្លឹងពេលដែលសម្លាប់ស្លាប់ហើយយកទៅថ្លឹងម្ដងទៀតណាពេលដែលចៅមិនតាន់ស្លាប់ស្រាលជាងហើយទន់ជាងគួរដល់ការងារណាហើយពេលដែលស្លាប់ហើយស្លាប់តែធ្ងន់ជាងរឹងជាងហើយមិនគួរដល់ការងារហើយបើថាស្លាប់ហើយទៅការទៀតសំតែស្លាប់ហើយស្រាលបន្តិចវិញមានស្អីចេញទៅហើយក៏អស់បន្តិចទៅឲ្យវាស្រាលបន្តិចស្លាប់តែធ្ងន់ឡើងមកណាដូចជាគ្មានឃើញអីទៅសោះឥឡូវថាមិនឃើញទេឥឡូវតែធ្ងន់ស្លាប់តែរឹតតែធ្ងន់ឡើងតែបើសិនមានព្រលឹងមានអីចេញទៅអ្វីដែលចេញទៅហ្នឹងវាគួរណាស់តែរៀងស្រាលបន្តិចហ្នឹងហ្នឹងតែញាតិញោមខ្លាំងខ្មោចធ្ងន់អញ្ចឹងមកពីពេលងាប់ទៅពួកអមនុស្សមកស៊ីវាជីកទៅធ្ងន់វាទៅចិញ្ចេះទីណាមានផ្លាប់គេនិយាយអញ្ចឹង
ណាចាំបញ្ហាទៀតសិនខ្ញុំបកស្រាយចំនួនដល់ដល់កន្លែងថ្លឹងហ្នឹងមិញណាណាកន្លែងថ្លឹងតាមពិតជាមើលកុមារកាសបៈហ្នឹងលោកលើកមកថាដូចជាបរោះម្នាក់ដែលយកដែកមួយដុំយ៉ាងធំណាមួយគីឡូពីរគីឡូក្តីយកទៅដុតតាំងពីព្រឹករហូតដល់ល្ងាចរហូតដល់តែមានពណ៌ក្រហមពេលដែលដុតទៅកំពុងតែក្រហមហ្នឹងយកទៅថ្លឹងហើយពេលដែលទុកឲ្យត្រជាក់ឲ្យថ្លឹងម្ដងទៀតតើតើខុសគ្នាយ៉ាងណាដែរលោកសុទ្ធតែខុសគ្នាយ៉ាងណាដែរព្រះជាឆ្លើយថាពេលដែលក្តៅខ្លាំងប្រកបជាស្រាលជាងហើយទន់ជាងគួរដល់ការងាយហើយតែពេលដែលត្រជាក់ទៅប្រកបជាធ្ងន់ជាងណារឹងជាងនឹងមិនគួរដល់ការងារពុតទៅនេះទៅនោះឲ្យបានទេដែលត្រជាក់នឹងយ៉ាងណាជីវិតដែលប្រព្រឹត្តទៅបាននេះក៏វាអាស្រ័យនឹងភ្លើងធាតុណាឧស្ម័នគឺភ្លើងធាតុជីវិតអាយុក្តីអាយុគឺប្រមាណនៃការរស់ភ្លើងធាតុក្តីវិញ្ញាណក្តីអាស្រ័យទៅធម៌3នេះទៅជីវិតនឹងស្រាលហើយទន់គួរដល់ការងារតែបាត់នៅធម៌3នេះក៏ដល់នៅសភាពរឹងហើយមិនគួរដល់ការងារណាហើយដៃសភាពទឹកអញ្ចឹងខ្ញុំមិនជឿទៅថ្លឹងដៃឲ្យដុតនៅក្នុងផ្នែកវិទ្យាសាស្ត្រហ្នឹងក៏គេរៀនទៅឃើញអញ្ចឹងឯងដល់វាត្រជាក់ទៅវារឹងហើយវាធ្ងន់ជាងណាណាដូច្នេះបបាតាយាសិហ្នឹងឯងស្វែងរកនៅលោកដតីហ្នឹងដោយខកតំណងដោយមច្ឆាទិដ្ឋិដោយស្វែងរកបលឹងរកអាត្មារកតួខ្លួនដូច្នេះបានជាវាចិត្តឯខកហ្នឹងឯងនឹងបានលោកបកស្រាយអំពីដំដែកនឹងអញ្ចឹងក៏បានពោលឡើងថាកាលណាបានបកស្រាយនឹងសមហើយក៏ប៉ុន្តែខ្ញុំមិនដាននៅតែមិនតន់ជឿថាលោកដតីមានសត្វជាឧបបាទិកកំណើតមានផលរបស់អំពើបាបអំពើបុណ្យនឹងមានគិតគិតទៅក្បាលរឹងណាយើងទៅមិនដល់ឆ្នាក់នឹងទេណាទៅគិតគិតទៅណាណាបានព្រះកមារកាសបៈនឹងមានធេរដីកាថាមហាបពិតនឹងមានបរិយាយ៉ាងណាចំពោះសេចក្តីនេះបានជាមិនត្រង់បែយបល់មកជឿនោះខ្ញុំកណាធ្លាប់សម្លាប់ចោលជួនកាលក៏ឲ្យរាជបរោះនឹងឯងចាប់ចងណាចាប់ចងបិទមាត់បិទច្មុកមិនឲ្យរបួសទេខ្លាចរហែកសាច់ទៅវាប្រលឹងហោះចេញតាមណាណាអីវាយគោះដោយសត្រាគោះបន្តិចបន្តិចគោះមើលណាទីបំផុតចៅនឹងស្លាប់ភ្នែកនៅជាតែភ្នែកដដែលត្រជាក់នៅតែជាត្រជាក់ដដែលច្មុះនៅដដែលមាត់នៅដដែលកាយនៅដដែលតែរូបចៅនឹងវាលែងឃើញទៅភ្នែកនឹងក៏មើលលែងឃើញត្រជាក់នឹងក៏វាលែងលឺច្មុះក៏លែងធំក្លិនអណ្ដាតក៏លែងដឹងរស់ណាហើយកាយនឹងក៏មិនដឹងផុតថាពណ៌ណាធ្វើអីតែនៅដដែលតែឲ្យអត់មានអីឃើញអ្វីដែលចេញអំពីរាងកាយនឹងទេណាអញ្ចឹងបានខ្ញុំកណ្ដាមិនជឿថាលោកដតីនឹងមានណានឹងបានព្រះកមារកាសបៈនឹងលើករឿងមកទៀតលើករឿងជាឧទាហរណ៍ថាមានបុរសម្នាក់នឹងជាអ្នកផ្លុំសាំងណាដើរទៅកាន់
ជនបាត់មួយនឹងឯងណាផ្លុំសាំងទៅអ្នកស្រុកមិនដែលស្គាល់សាំងហ្នឹងទៅលើសម្លេងសាំងហ្នឹងទៀតម្ដងម្ដងបរោះនឹងឈប់ផ្លុំដាក់នៅលើថ្មបរោះសួរបរោះថាអឺបរោះដល់ចម្រើនតើសម្លេងចម្បាញ់មិញហ្នឹងជាសម្លេងអ្វីពីរោះណាបរោះហ្នឹងក៏ប្រាប់ថាសម្លេងនោះឯងគឺជាសម្លេងសាំងចេញពីសាំងនេះឯងអ្នកស្រុកទាំងអស់ហ្នឹងក៏ដើរកលឹងសាំងយកដៃទៅគោះអស់សាំងដូចចម្រើនតែឯងឮសម្លេងទៀតមកពីរោះណាគោះកំមៀលចោះឡើងចោះឡើងនៅតែមិនលឺអ្នកស្រុកហ្នឹងក៏ហួសចិត្តនឹកថាអោណាអោបរោះហ្នឹងក៏នឹកហួសចិត្តថាអ្នកស្រុកហ្នឹងល្ងងអីម្លេះក៏ចាប់កាន់នៅសាំងហ្នឹងផ្លុំ3ដងដើរចេញទៅអ្នកស្រុកក៏បានដឹងសេចក្តីថាអូសាំងនេះមិនមែនលឺឯងណាលឺដោយការដែលតាក់ទងជាមួយនៅបរោះនឹងផងដោយការដោយអាស្រ័យខ្យល់ផងដោយអាស្រ័យការព្យាយាមផងនឹងហើយសួរពរាជាថាតើអ្នកស្រុកដែលទៅស្វែងរកសម្លេងសាំងដោយខុសទំនងយ៉ាងនេះជាបុគ្គលឆ្លាតឬក៏ជាបុគ្គលល្ងង់តាមល្ងង់តាមវត្តសាំងវាចេះលឺឯងសម្លេងហ្នឹងវាតើតែអាស្រ័យនឹងបរោះហ្នឹងអាស្រ័យនឹងមានខ្យល់អាស្រ័យនឹងការខំជាយាមទៅវាលឺយ៉ាងណាមិញមហាបពិត្រល្ងងដូចអ្នកស្រុកហ្នឹងអញ្ចឹងណាល្ងងអញ្ចឹងស្វែងរកពលឹងស្វែងរកជីវៈដោយខុសទំនងហ្នឹងតាមពិតណារូបរាងកាយនេះវាអាស្រ័យអាយុឧស្ម័នគឺភ្លើងធាតុណាហើយនឹងវិញ្ញាណទៅវាអាចញ៉ាំងកិច្ចការឲ្យប្រព្រឹត្តទៅតែធួទាំងអស់នឹងរលត់ហើយក៏មិនអាចមានអំពើតទៅទៀតបានដែរណានឹងមនុស្សយើងរស់នៅសពថ្ងៃនឹងប៉ុណ្ណឹងនឹងមានអាយុមានភ្លើងធាតុមានវិញ្ញាណណាដែលស្លាប់នឹងគ្មានស្លាប់អីទេដែលយើងនិយាយថាខ្ញុំស្លាប់គេស្លាប់បងប្អូនស្លាប់វាមានតែធួ3នឹងឯងដែលប្រាស់ចេញទៅសូត្រលោកសូត្រសពថ្ងៃអាយុឧស្ម័នជាវិញ្ញាណណាំជាទីកាយយ៉ាងជាហន្តិមੰងអបវត្តោតទាសេដ្ឋនិរដ្ឋังវគលឹងកិរੰងណាណាអាយុក្តីភ្លើងធាតុក្តីវិញ្ញាណក្តីតែលះបង់កាយនេះទៅក្នុងកាលណាហើយកាយនេះក៏ដល់នៅសេចក្តីមិនគួរនឹងទុកដាក់ឲ្យនៅលើផ្ទះសម្បែងបានឡើយគេតែនាំយកទៅចោលឲ្យដេកទៅលើផែនដីក្នុងកាលនោះឯងដូចជាអង្គត់អស់រកប្រយោជន៍គ្មានណាប្រយោជន៍អីណាគាត់អស់សំបីតែទំពុកយ៉ាងណាណាអត្តប្រយោជន៍យ៉ាងម៉េចក៏អាចធ្វើជ្រុញត្រប់ជើងត្រប់ក្រេធ្វើជ្រុញវាច្រាំប្រហុកណាមានបានប្រយោជន៍អីទេនៅរស់នឹងសិតតែថ្លៃប៉ណេះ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 ណាកូនកំបំគេអីខ្លះលក់រាប់ពាន់ណាស់ណាងាប់តែមួយផ្លេតហ្នឹងមករៀលគេបន្តិចឡោះណាឡើងណាមានមានអីប្រតិហោថាអតិហោញាអាត្មានកូនកំមស្អាតណាហើយញាតិញោមមានកូនកលាស់ណាញាតិញោមចូលទៅដឹងមកអាត្មាទា2000ដុល្លារឧទាហរណ៍ណាឧទាហរណ៍អញ្ចឹងហើយដល់ចិត្តដល់ថ្ងៃកាកូនអាត្មាហ្នឹងក៏ងាប់ទៅណាហើយអាត្មាទៅប្រាប់អ្នកតន្លងអ្នកតន្លងអើយ2000ខ្ញុំឈប់យកហើយប៉ុន្តែការយកកូនយកទៅទៅការយកដែរមិនអញ្ចឹងខ្ញុំថែមឲ្យ1000ដុល្លារទៅវិញហើយយកទៅទុកដាក់ធ្វើប្រពន្ធឲ្យស្រួលណាយកដែរបើគុលឈើគេឲ្យ1000យកណាឲ្យតេជួនកាក៏យកដែរឈើម្ដុំណា
ណាស់ឲ្យតែទៅយកជួនកាត់ទិញយកទៀតនោះហ្នឹងហើយឈើឈើរៀងមានក្លិនស្អុយអីបន្តិចដូចផ្កាវល់ផោមអីក៏ដោយនៅរូបយើងនេះវាអន់ជាផ្កាវល់ផោមមកតែខ្ញុំឲ្យផ្កាវល់ផោមមួយទៅដាក់ប្រអប់ទុកឲ្យស្អាតដាក់ទុកបានតើណាឲ្យ100ដុល្លារមិនបាច់ឲ្យ100ឲ្យតែ10ដុល្លារខ្ញុំទុកទេណាហើយយកមនុស្សណាឲ្យ1000ដុល្លារក៏មិនយកទេយកឲ្យទៅដេកជាមួយអីអញ្ចឹងយូរយូរចិញ្ចឹមនឹងកៅមកអញ្ចឹងគិតគិតទៅអន់ជាងត្រីក្ពលេងប្រហុកមួយផងណានេះនៅតែក្រាន់បើអីលោកអីស្ដាប់យល់ទៅកន្លែងហ្នឹងគុំទៅយកប្រហុកយកប្រហុកមកបានដែរជាងណាយករូបប្រុសរូបស្រីមកហ្នឹងបានកែមែនតើណាប្របាទតាយ៉ាសិនឹងឯងក៏បានមានបន្ទូលរាជអង្ការទៅទៀតថាកណាមានធរណីការហ្នឹងក៏សំដែរហើយក៏ប៉ុន្តែខ្ញុំកណានៅតែមិនតន់ជឿអញ្ចឹងឯងណាណាលោកអត់តន់ជឿទេប៉ុណ្្នឹងហើយអត់តន់ជឿទេណាណាអត់ជឿតន់ជឿអត់តន់ជឿណាប្របាទតាយ៉ាសិណែណាតែមិនតន់ជឿថាលោកដតីនឹងមានណាហ្នឹងបានព្រះកុមារកាសបៈហ្នឹងឲ្យឱកាសទៀតថាមហាបពិត្រហ្នឹងមានបរិយាយយ៉ាងណាចំពោះសិលីហ្នឹងបានជាមិនទ្រង់បែយោបល់មកជឿថាលោកដតីមានណាហើយយ៉ាងណាយ៉ាងណាអាហ្នឹងដល់ថ្ងៃស្អែកណាបន្តទៅទៀតទៅណាហ្នឹងអានឹងយើងគួរស្ដាប់ឲ្យបានញឹកញាប់ដែរបើមិនដើម្បីដោះវាតៈណាណាទេក៏ដើម្បីវោះឬក៏ដូចជាទៅកើតនៅនឹងទេវតាបនវាតិចបនវាតិចបនតិចអញ្ចឹងតាមពិតនៅតាវតឹងត្រូវរស់បានប្រមាណ100,000ឆ្នាំទឹកអីចឹងទៅប៉ុន្តែបនយើងវាតិចចឹងទៅវាអត់មានស្អីបៀតបៀនទេអត់មានអត់អាហារទេតែវាអស់បន់ទៅនឹងបន់ឧបត្ថម្ភឲ្យរស់ហ្នឹងក៏អស់ជីវិតទៅអ្នកខ្លះឃើញទៅកើតនៅនឹងឋានទេវតាមិនបានដល់អាយុកាប់ទេត្រូវស្លាប់មុនឧទាហរណ៍ឧទាហរណ៍ទេឧទាហរណ៍នឹងសាំងឡានចឹងណាឡានហ្នឹងយើងត្រូវបើកបានពីនេះទៅភ្នំពេញហ្នឹងប្រហែល200គីឡូជាងពីពោធិ៍សាត់ជិត200គីឡូដល់តែពេលយើងចាក់សាំងវាអត់គ្រប់ណាចាក់សាំងអត់គ្រប់ដល់ធំទៅពាក់កដាលផ្លូវទៅមុខលេងរួចសួរតែម៉ាស៊ីនខូចទេថាអត់ខូចទេប៉ុន្តែអស់សាំងសាំងដូចបន់ចឹងហ្នឹងចឹងអត់មានបុកអត់មានខូចអត់មានពលត់គ្មានពីណាចាប់ទៀតតែទៅលេងរួចដោយសារអីអស់សាំងបន់ហ្នឹងចឹងមួយទៀតអស់អាយុអាយុកំណត់អាយុកំណត់នៃការប្រើប្រាស់ដូច expire ចឹងណាទោះបីជាវាមិនតាន់ខូចអីក៏ដោយប៉ុន្តែគេត្រូវឈប់ប្រើដែរអាហ្នឹងឆ្នាំពេទ្យវាមាន expire ដែរហ្នឹងវាមានដេញហួស delay ហួសកំណត់ប្រើប្រាស់ទីហោដូចជាមនុស្សយើងសពថ្ងៃអាយុ75ឆ្នាំជាមធ្យមហ្នឹងណារស់មកដល់គ្រប់75ហ្នឹងក៏ស្លាប់ទៅអស់អាយុជាងកាលវាអស់ទាំងអាយុអស់ទាំងបុណ្យណា
ឯអ្នកខ្លះទៀតអស់អាយុប៉ុន្តែនៅបុណវានៅកំណត់អាយុនឹងដល់ប៉ុន្តែវាមិនត្រូវស្លាប់ដូចជាធម្មតាយើងចាក់ប្រេងនៅក្នុងជាគៀងអញ្ចឹងកំណត់ថាមួយម៉ោងប៉ុន្តែយើងអត់មានខ្យល់បក់អីទៅវាឆេះធម្មតាប្រឆេះមិនមូលច្រើនពេកវាអាចឆេះរដល់មួយម៉ោង20នាទីប៉ុន្តែតាមកំណត់ជាមធ្យមភាគនោះគឺអាយុកាលដែលវាឆេះបានតែមួយម៉ោងទេប៉ុន្តែវាអាចឆេះទៅដល់លើសហ្នឹងដោយសារវាឆេះมันមានខ្យល់បក់มันមានអីចឹងទៅវាឆេះធម្មតាហើយវាឆេះតូចល្មមនេះគ្រាន់តែឧទាហរណ៍អស់កម្មដូចអស់កម្មដូចជានៅក្នុងនរកក្នុងអីចឹងបាបកម្មហ្នឹងវាត្រូវឲ្យរងទុកអស់កាលជាងវែងចឹងទៅរហូតដល់អស់ផលកម្មហ្នឹងទៅបានរួចខ្លួនអាហ្នឹងស្លាប់ដោយអស់កម្មហ่ะឯដល់ទៅស្លាប់ដោយកម្មបៀតបៀនអានឹងជាអកាលមរណៈដូចជាបុណ្យក៏មិនតាន់អស់អាយុក៏មិនតាន់អស់ដូចជានៅមនុស្សយើងអីចឹងប៉ុន្តែយើងធ្លាប់សម្លាប់សត្វត្រូវគេសម្លាប់ពីក្មេងអីចឹងទៅអានឹងបុណ្យក៏មិនតាន់អស់អាយុក៏មិនតាន់អស់ប៉ុន្តែស្លាប់ដោយកម្មបៀតបៀនស្លាប់ដោយកម្មបៀតបៀនអានេះដូចជាគៀងដែលអាត្មាលើកឧទាហរណ៍អំបញ្ញវិញចឹងកំណត់ថាបើយើងដុតត្រឹមត្រូវបានមួយម៉ោងអញ្ចឹងអាយុកាលមិនតាន់បានមួយម៉ោងទេហើយប្រេងក៏មិនតាន់អស់ដែរតែសត្វហើបុកឬក៏ត្រូវគេបលាត់អញ្ចឹងទៅវាលាត់ឈឹងណាឬដូចឡានយើងចាក់ប្រេងពេញមែនថាទៅដល់ភ្នំពេញមែនពេលវេលាត្រូវបើកថា3ម៉ោងដល់ពីពោធិ៍សាត់ទៅហើយប្រេងក៏មិនតាន់អស់ពេលវេលាក៏មិនតាន់ដល់ប៉ុន្តែត្រូវក្លាប់នៅតាមផ្លូវទៅក៏វាត្រូវតែទៅលេងរួចហ្នឹងដែលហៅថាស្លាប់ដោយកម្មបៀតបៀនហើយបើចំពោះស្លាប់ទេវតាវិញមិនថែមស្លាប់អត់អាហារអីទាំងនេះយើងក៏អាចអញ្ចឹងដែរប៉ុន្តែទេវតាអញ្ចេះទេ3ខែគេពិសាម្ដងប៉ុន្តែ3ខែគេណាមិនមែន3ខែមនុស្សចិញ្ញសញ្ញាក៏ហមមិនដឹងជានៅច្បាស់ទេខាងវិទ្យុទេអាឡូគណៈដូចជាមិនសូវទទួលបានច្បាស់នឹងចាក់គ្រូរៀងដាច់ដាច់ឃើញដូចជាសញ្ញាក្ហមចិញ្ញិតនឹងគេយ៉ាងម៉េចណែអត់ឥឡូវច្បាស់ហើយនឹងណែប៉ុន្តែអាចស្ដាប់បានណាណែឥឡូវស្ដាប់បានហើយចាក់គ្រូអាទូដែលឡែករឿងទេវតាដូចជាផ្លិចបរិភោគអាហារសบายជ្រុលពេកទៅផ្លេចបរិភោគអាហារក៏ងាប់ទៅហើយក៏អ្នកខ្លះនឹងចំណែនជាមួយនឹងបុណ្យទេវតាដតីឬក៏មានសេចក្តីក្រោតខ្លាំងបាបហ្នឹងវាកាត់ផ្តាច់ជីវិតពេលហ្នឹងតែម្ដងក៏អាចស្លាប់ដែរតែសោតែបតិផលមានន័យដូចម្ដេចកាលណាយើងសួរអំពីផលវាត្រូវនឹកដល់ហេតុរបស់វាតាមពិតជាពាក្យនៅក្នុងអរិយមគ្គអរិយផលមាន8មគ្គ4ផល4សោតបត្តមគ្គជាកុសលសោបត្តបត្តផលនឹងជាវិបាកជាផលសកតាគេមិមគ្គជាផលជាកម្មជាកុសលកម្មរីឯសកតាគេមិផលនឹងគឺជាផល
ីវិបាកគេមិមេអាណាគេមិផលអរហតមេអរហតផលហើយដោយសោតាបតិផលហ្នឹងយើងត្រូវដឹងអំពីសោតាបតិមេសោតាបតិមេហ្នឹងគឺសោតៈហ្នឹងសោតាកន្លែងនេះប្រែថាខ្សែខ្សែការដល់នៅខ្សែនៃមេដំបងឈ្មោះថាសោតាបតិមេជាចិត្តដែលប្រហារនៅកិលេសចិត្តប្រហារនៅកិលេសហើយដល់ទៅសោតាបតិផលហ្នឹងអត់មានប្រហារកិលេសទេកើតឡើងមកជាបដិបស្សតិបហានៈអានេះឧទាហរណ៍អញ្ចឹងផលហ្នឹងវាមិនមែនផលដូចជាវិបាករបស់ពួកកាមវចរៈឬក៏រូបាវចរៈទេផលអញ្ចឹងឧទាហរណ៍វាកើតក្នុងជីវចវ័នជាមួយគ្នាចិត្តហ្នឹងសុទ្ធតែមានទូនាទីប្រហារកិលេសដូចគ្នាឧទាហរណ៍ថាយើងដើរចូលទ្វារផ្ទះពីរអ្នកអ្នកខាងមុខបើកទ្វារយកដៃបើករុញទ្វារចូលទៅដល់ចូលទៅហើយអ្នកខាងក្រោយដើរចូលជាមួយគ្នាដែរដោយមិនចាំបាច់រុញទ្វារទេមានន័យថាជាអ្នកទំនេរស្រួលដោយសារតែអ្នកមុនរុញរួចហើយយ៉ាងណាមិញកិលេសដូចគ្នាអញ្ចឹងដូចជាមិច្ឆាហេនឹងត្រូវកំចាត់បងដោយសោតាបតិមិហើយដល់តែសោតាចិត្តមួយដួងទៀតកើតបន្ទាប់គ្នានឹងបំរុងនឹងកំចាត់បងនៅមិច្ឆាទិដ្ឋិនឹងដែរវាអត់មានមិច្ឆាទិដ្ឋិសម្រាប់កំចាត់ទេអញ្ចឹងទំនេរតែម្ដងទៅឈ្មោះថាផលទទួលផលទៅស្ងៀមតែម្ដងទៅនឹងអានតាមពិតស្រវឹងទាំងអស់មានដល់ទៅ26អស់ណាហើយចង់ស្ដាប់តែ5ឯងណាស្រវឹងនឹងបើយើងប្រែឲ្យងាយស្ដាប់មកបើស្រាអានឹងវាងាយវាលែងដឹងអីណាដឹងស្រវឹងស្រាទេប៉ុន្តែនិយាយពីស្រវឹងក្នុងទីនេះស្តៀងពាក្យនឹងការជាប់ចម្ពាក់ស្រដៀងគ្នានឹងពាក្យថាចោចោឬក៏បានចិត្តណាពាក្យថាស្រវឹងមានពាក្យថាជាតិមតិជាដើមប្រែថាស្រវឹងស្រវឹងនឹងជាតិស្រវឹងនឹងកំណើតណាហើយស្រវឹងនេះមិនមែនមានសម្រាប់តែមនុស្សយើងទេទេវតាក៏ស្រវឹងដែរណាហើយមានពាក្យថាជីវិតមតិស្រវឹងនឹងជីវិតមានជីវិតហ្នឹងដែលថានៅរស់នោះណាការដែលពេញចិត្តនឹងការនៅរស់ហ្នឹងដោយមិនដែលគិតថាខ្លួនឯងត្រូវស្លាប់នេះឯងឈ្មោះថាស្រវឹងដែរក្រាន់តែគិតថឹងខ្ញុំងាយអីគិតថាសេចក្តីស្លាប់ហ្នឹងដល់ចាស់ឥឡូវអាយុទៅតែ70ហ្នឹង70តន់ចាស់ហ៎ចាស់នៅអាត្មាឬញោមម្នាក់ពេលដែលរៀបចំបុណ្យនៅវត្តអាត្មាណាពេលឲ្យពិសាបាយថ្ងៃសិលញោមម្នាក់ហ្នឹងគាត់អាយុខ្ទង់នឹងលើ60ហើយគ
កថាងអោចាស់ចាស់ភាសាមុនខ្ញុំអីអាត្មាឆ្លក់បាយហ្មងបាទបាទគិតថាចុះអាយុប៉ុណ្ណាបានគេហៅចាស់គាត់ថាអោយចាស់ចាស់ភាសាមុនខ្ញុំអីតែផ្លេតហើយអាណងឯងបើយើងប្រៀបគាត់ជាមួយអ្នកអាយុ80គាត់នៅក្មេងជាងមែនណាប៉ុន្តែក្រាន់តែយើងគិតថាយើងរស់នៅយូរចាត់ទុកថាជាការស្រវឹងជាថាវងវែងអញ្ចឹងស្រវឹងក្នុងទីនេះប្រែម្យ៉ាងទៀតហៅថាវងវែងបាទវងវែងណាអីវងវែងនេះមិនមែនតែញាតិញោមទេទាំងអាត្មាទាំងព្រះសង្ឃគ្រប់អង្គទាំងអ្នកកាន់សិលមិនកាន់សិលហ្នឹងឲ្យតែមិនបានពិចារណាអំពីមរណានុស្តិមិនបានពិចារណាអំពីជីវិតនេះតាំងនៅក្នុងមិនភាពមិនទៀងជាទុក្ខជាអនត្តាចាត់ទុកថាវងវែងណាវងវែងណានៅក្នុងព្រះសូត្រមួយព្រះសម្មាសម្ពុទ្ធធ្វើតេស្តធ្វើការសាកល្បងភិក្ខុទាំងឡាយថាតើអ្នកទាំងឡាយពិចារណាសេចក្តីស្លាប់ហ្នឹងថាម៉េចពិចារណាថាម៉េចភិក្ខុខ្លះលោកថាខ្ញុំព្រះអង្គគិតថាជីវិតនេះរស់មិនបានយូរជាង1ឆ្នាំទៀតទេណាហើយភិក្ខុខ្លះទៀតថាជីវិតនេះអាចនឹងត្រូវស្លាប់6ខែទៀតយ៉ាងយូរហើយភិក្ខុខ្លះទៀតលោកគិតថាខ្ញុំព្រះអង្គគិតថាយ៉ាងយូរ3ខែទៀតចុះភិក្ខុខ្លះទៀតលោកថាខ្ញុំព្រះអង្គគិតថាយ៉ាងយូរ1ខែទៀតស្លាប់អាចស្លាប់បានក្នុង1ខែទៀតហ្នឹងអាចស្លាប់បានភិក្ខុខ្លះទៀតលោកថាយ៉ាងយូរកន្លះខែមានវិខខ្លះទៀតលោកថាខ្ញុំព្រះអង្គគិតថាក្នុងកាលមួយសប្តាហ៍គឺអាចឆ្លាប់បានវិខខ្លះទៀតលោកថា5ថ្ងៃខ្លះទៀតលោកថា1ថ្ងៃអាចឆ្លាប់បានអាចប្រែប្រួលថ្ងៃនេះសុខភាពល្អអាចថាថ្ងៃស្អែកវានឹងឆ្លាប់បានភិក្ខុខ្លះទៀតឆ្លើយថាខ្ញុំព្រះអង្គគិតថាតែមួយយាមប៉ុណ្ណោះអញ្ចឹងមួយយាមបើយើងចែកនៅក្នុងប្រទេសមួយយប់មាន3យាមក្នុងមួយយាមមាន4ម៉ោងណាលោកគិតថាតែមួយយាមប៉ុណ្ណោះសុខភាពនេះអាចប្រែប្រួលទៅស្លាប់បាននៅកកអិលអញ្ចឹងគឺអាចតែមួយយាមប៉ុណ្ណោះអាចស្លាប់បានភិក្ខុខ្លះទៀតលោកគិតថាខ្ញុំព្រះអង្គតែងតែមានប្រកដីពិចារណាថាជីវិតនេះតែមួយពំនូតបាយប៉ុណ្ណោះគ្រាន់តែទំពាបាយមួយម៉ាត់លេបចូលទៅនឹងត្រឹមតែទំពាឲ្យមួយលេបនឹងក៏អាចស្លាប់បានដែរមិនយូរទេភិក្ខុខ្លះទៀតលោកគិតថា
ខ្ញុំព្រះអង្គគិតរាល់ខណៈទាំងហើមចេញចូលអាចដកទាំងហើមចូលហើយស្លាប់ឬក៏ដកទាំងហើមចេញហើយស្លាប់នឹងយ៉ាងវិខោខ្លះទៀតលោកគិតរហូតទៅដល់ខណៈចិត្តបានទាំងអស់នេះអ្នកពិចារណាសេចក្តីស្លាប់ទាំងអស់នឹងតាំងពីមួយឆ្នាំចុះមករហូតមកដល់មួយយាមព្រះអង្គអត់សរសើរព្រះអង្គថាប្រមាទពេកហើយគ្រាន់តែយើងគិតថាយើងអាចរស់បានមួយយាមទៀតគិតថាយើងអាចរស់បានមួយថ្ងៃទៀតប៉ុណ្ណឹងអាហ្នឹងនៅក្នុងជីវិតមតៈហ្នឹងឯងណានៅតែប្រមាទចឹងឯងព្រះអង្គចាប់សរសើរត្រឹមមួយពំនូតបាយមានន័យថាអ្នកគិតត្រឹមតែមួយពំនូតបាយអាចស្លាប់ហ្នឹងរហូតដល់ទៅហើមចិញ្ចោរហូតដល់ខណៈចិត្តហ្នឹង3ប្រភេទនេះព្រះអង្គសរសើរថាអ្នកពិតជាគិតត្រឹមត្រូវអ្នកពិចារណាត្រឹមត្រូវពីព្រោះជីវិតនេះអាចយ៉ាងនឹងមែននៅស្រុកខ្មែរយាយញោមនិយាយទៅដូចជារឿងពិបាកស្ដាប់បន្តិចប៉ុនរឿងមែនគឺថាមួយផ្លេតស្លាប់សោចសោចកាំងស្លាប់ណាទៅជ្រូតស្រូវជាមួយគ្នាហើយក្មេងស្រីកំមុំហ្នឹងដូចថាពោះវាមិនស្រួលចេញខ្យល់មកវាលឺដល់លឺខំតបៀតទៅវាកាន់តែពីរោះនឹងហើយសោចទៅវាលេងចេញនៅង៉ែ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 រហូតអញ្ចឹងទៅហើយសោចសោចសោចទាំងស្លាប់បណ្ដោយណាហ្នឹងឯងឃើញឃើញសេចក្តីស្លាប់វាងាយទេណាវាភ័យអញ្ចឹងវាភ័យអញ្ចឹងមានម្នាក់ទៀតនោះនិយាយគ្នាលេងសបាយសោចលេងសោចលេងឆ្លក់បាយចូលទៅក្នុងកំពង់ខ្យល់ហ្នឹងក៏ស្ទះស្លាប់ដែរនឹងអញ្ចឹងសេចក្តីស្លាប់ហ្នឹងវាងាយអញ្ចឹងហើយសិតតែជារឿងដែលយើងមិនហៅទេប៉ុន្តែវាងាយអញ្ចឹងណាហើយដូចបងថ្លៃជាដូនមួយអាត្មាអីកណ្ណាទុនទៅវាហៅទំនងជាខាន់ស្លាក់អីណាណាតែមកសទុះស្លាប់អញ្ចឹងសេចក្តីស្លាប់នឹងយើងហៅរកដោយមិនហៅរកដោយវាស្លាប់ដូចគ្នាប៉ុន្តែអញ្ចេះអាត្មាគ្រាន់តែចង់លើកថាហេតុអីរឿងស្លាប់នេះបើយើងគិតនៅក្នុងជីវិតគឺជារឿងអពមង្គលមែនទេមិនមែនជារឿងមង្គលទេមនុស្សដែលគេត្រូវការមង្គលនឹងគេមិនត្រូវគិតអំពីសេចក្តីស្លាប់នឹងទេនិយាយរឿងអាក្រក់អាក្រក់និយាយរឿងស្អីស្អីអញ្ចឹងដូចជាអពមង្គលប៉ុន្តែគំនិតបែបនេះគ្រាន់តែជាការជៀសវាងការពិតប៉ុណ្ណោះដែលព្រះសម្មាសម្ពុទ្ធឲ្យយើងនឹករលឹកឃើញហ្នឹងមិនបានន័យថាយើងទាំងអស់គ្នាមិនដឹងសេចក្តីស្លាប់ទេយើងស្គាល់ហើយសេចក្តីស្លាប់យើងថែមទាំងធ្លាប់មានម្ដាយស្លាប់ឪពុកស្លាប់ជីដូនជីតាស្លាប់ញាតិមិត្តស្លាប់យើងចូលរួមធ្វើបុណ្យក៏គោកក្តីមែនទេដឹងដែរដឹងថាស្លាប់មិនដែរញាតិញោមដឹងថាស្លាប់មិនដែរហីអត់ដឹងមិនស្លាប់ដោយសារឈឺអត់ទេអឺយើងមិនមែនសម្រាប់អ្នកស្លាប់ទេយើងស្គាល់មនុស្សស្លាប់ទេអូស្គាល់ហ្នឹងហើយដឹងថាស្លាប់នឹងយ៉ាងម៉េចអត់ហ្នឹងហើយស្លាប់នឹងគឺជាពេលអស់ជីវិតមែនទេហ្នឹងហើយអញ្ចឹងជនជាតិណាក៏ដឹងដែរពាក្យថាស្លាប់
នៅក្នុងវចនានុក្រមនៃជនជាតិណាក៏មានពាក្យស្លាប់អញ្ចឹងតាំងពីក្មេងមកម្ល៉េះយើងស្គាល់ណាសេចក្តីស្លាប់អង់គ្លេសថាថាម៉េចស្លាប់តែនឹងខ្មែរថាបាលីថាមេតៈនឹងមរណាមរណងអនិច្ចធម៌នឹងហ្នឹងហើយអញ្ចឹងថៃថាម៉េចតាយហើយយួនថាម៉េចចេតចេតចេតរយហ្នឹងហើយអញ្ចឹងនៅក្នុងវចនានុក្រមនៃភាសាណាក៏មានពាក្យស្លាប់អញ្ចឹងមានន័យថាសត្វលោកទាំងអស់សុទ្ធតែស្គាល់សេចក្តីស្លាប់ប៉ុន្តែគោបំណងព្រះអង្គមិនមែនឲ្យយើងស្គាល់ស្លាប់ទេតាមពិតស្លាប់ដឹងហើយតែអ្វីដែលព្រះអង្គចង់ឲ្យយើងធ្វើមិនមែនរឿងជាប់ត្រឹមស្លាប់ហ្នឹងទេដើម្បីឲ្យយើងកុំមានសេចក្តីប្រមាទនៅក្នុងជីវិតឲ្យតាំងនៅក្នុងសេចក្តីល្អព្រះនឹងចឹងកុំឲ្យធ្វេសប្រហែសនឹងជីវិតហ្នឹងស្រវឹងស្រវឹងស្រាមួយថ្ងៃមែននិយាយថាស្អីមិញណាស្រវឹងស្រាហ្នឹងគឺថាងាយស្វាងប៉ុន្តែស្រវឹងជីវិតនេះបើមិនមានការដាស់តឿនមិនមានការពិចារណាទេស្រវឹងរហូតនិយាយរហូតដល់ខ្លះហ្នឹងអាយុ7អាយុ8ហើយហ្នឹងក៏នៅតែមិនតន់ត្រៀមខ្លួនសម្រាប់ស្លាប់ដែរមិនតាន់ត្រៀមខ្លួនបំពេញកុសលធម៌សម្រាប់ទៅខាងមុខដែរនឹងស្រវឹងផ្សេងទៀតអារោគជ្ជមតោណាអារោគជ្ជមតោនឹងស្រវឹងជាមួយសុខភាពនឹងអញ្ចឹងពេលដែលសុខភាពជានាល្អយើងទៅពេទ្យសិតចង់បានសុខភាពល្អផឹកថ្នាំក៏ចង់បានសុខភាពល្អហាត់ប្រាណក៏ចង់បានសុខភាពល្អណាហើយតមហាខ្លះក៏ដើម្បីសុខភាពល្អហ្នឹងប៉ុន្តែអាសុខភាពល្អហ្នឹងធ្វើឲ្យមនុស្សស្វឹងដែរនិយាយយោខ្ញុំមិនដាច់ឈឺអីអួតភ្លាមមែនទេហ្នឹងហើយជាមួយនឹងសុខភាពហ្នឹងឯងអាចស្វឹងដែរសវងវងវែងជាមួយសុខភាពនឹងពេញចិត្តត្រេកអរជាមួយសុខភាពនឹងចុះមិនយើងគ្រាន់តែលើកបញ្ហាថាចុះព្រះអង្គមិនចង់ឲ្យគេមានសុខភាពល្អទេអីបានជានិយាយថាពេលដែលគេមានសុខភាពល្អពេញចិត្តនឹងសុខភាពល្អនឹងថាជាការស្រស្រវឹងទៅវិញតាមពិតព្រះសម្មាសម្ពុទ្ធឲ្យពួរក៏ឲ្យយើងមានសុខភាពល្អដែរមែនទេអាយុគេអាយុនឹងឲ្យមានជីវិតនឹងហើយឲ្យមានអាយុនឹងហើយវណ្ណៈឲ្យមានពលសម្បល់ល្អសុខៈឲ្យមានសេចក្តីសុខសុខកាយសុខចិត្តនឹងមានសុខភាពក្នុងនឹងផងចុះដល់តែគេមានសេចក្តីសុខមានការមិនមានរោគសុខភាពមាំទាំហើយពេញចិត្តជាមួយនឹងសុខភាពនឹងទៅជាការសវឹងទៅវិញហាក់ដូចជាឲ្យទោសទៅលើការពេញចិត្តនឹងសុខភាពល្អនឹងទៅវិញអញ្ចឹងតើព្រះអង្គមិនចង់ឲ្យគេមានសុខភាពល្អទេឬមែនទេតាមពិត
ដែលព្រះសម្មាសម្ពុទ្ធឲ្យពូឲ្យមានសុខភាពល្អនេះគឺឲ្យមានសុខភាពដើម្បីបំពេញសេចក្តីល្អមិនមែនចប់ត្រឹមមានសុខភាពល្អនឹងទេពីព្រោះអាសុខភាពល្អនឹងវាគង់តែអត់ល្អវិញដដែលនោះឯងឥឡូវទីហោះតែពីក្មេងមកយើងធ្លាប់សុខឯងធ្លាប់មានកម្លាំងឯងប៉ុន្តែចាស់បន្តិចទៅវាអស់ហើយប៉ុន្តែជាមួយពេលដែលមានសុខភាពល្អនឹងឲ្យប្រើប្រាស់កម្លាំងកាយកម្លាំងប្រាជ្ញានឹងកសាងនៅអំពើជាប្រយោជន៍ព្រោះមិនយូរឡើយអ្វីអ្វីដែលយើងមានសុខភាពនៅយើងមានប្រកបជាអស់ប្រកបជាបាត់ទៅមែនទេនឹងចឹងនឹងឯពីព្រោះពាក្យថាស្រវឹងនេះអង្គធោះគឺលោភៈការជាប់ជំពាក់នឹងឯការជាប់ជំពាក់ការវង្វេងជាមួយរបស់នឹងព្រះអង្គមានឧទាហរណ៍ច្រើនណាស់ញាតិញោមជាមួយនឹងការស្រវឹងនឹងកុំឲ្យយើងភ្លេចខ្លួននឹងឧទាហរណ៍ដូចជាសត្វក្អែកទុំលើសាកសពតម្រីហើយត្រូវខ្យល់វាយទៅកណ្ដាលសមុទ្រហើយវាសបាយស៊ីសាច់តម្រីនឹងដំបងវាស៊ីឆ្អែតដេកស៊ីឆ្អែតដេកនៅលើសាកសពតម្រីនឹងដរាបណាតម្រីនឹងមិនតាន់រលាយខ្លួនអស់កាយនឹងមានកន្លែងដេកយ៉ាងស្រួលស៊ីហើយដេកស៊ីហើយដេកប៉ុន្តែបើកាយនឹងភ្លេចខ្លួនសពតម្រីនឹងអណ្ដែតទៅជ្រៅទៅជ្រៅទៅជ្រៅទៅទៅកណ្ដាលសមុទ្រទៅសពតម្រីនឹងវារលាយដល់តែរលាយអស់ហើររត់ត្រើយលែងឃើញនេះមិនមែនព្រះអង្គមិនឲ្យសត្វលោកបរិភោគមិនឲ្យកាយនឹងបរិភោគសាច់នឹងឯងប៉ុន្តែឲ្យមានសេចក្តីប្រយ័ត្នការប្រុងប្រយ័ត្នកុំឲ្យភ្លេចខ្លួនតែប៉ុណ្្នឹងឯងពីព្រោះអ្វីពីព្រោះសពតម្រីនឹងគង់តែរលាយអស់ទេយ៉ាងណាមិញអ្វីដែលយើងមានទាំងអស់គង់តែដល់ពេលវិនេះការដែលឲ្យប្រុងប្រយ័ត្ននៅពេលដែលសុខភាពនឹងវាវិនាសទៅយើងទី1យើងមិនឈឺចិត្តខ្លាំងព្រោះបានត្រៀមទុកជាមុនដូចជានៅក្នុងពធពិចារណាថាអាត្មាអញនឹងមានព្យាធិជាធម្មតាណាមិនអាចកន្លងបង់ការឈឺថ្កាត់ទៅបានឡើយនេះការពិចារណាដូច្នេះដើម្បីកំចាត់បង់នៅអារោគ្យមតិអរុខ្យមតិការស្រវឹងជាមួយសុខភាពនឹងមានធម៌មួយដើម្បីកម្ចាត់វានឹងគឺការពិចារណាថាអាត្មាអញមានការឈឺជាធម្មតាណាមិនអាចកន្លងបង់ការឈឺបានឡើយពេលដែលមិនតន់ឈឺនឹងពិចារណារឿយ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 ដល់តែពេលសុខភាពនឹងវាអស់ទៅស្រាប់តែឈឺមកដល់មានន័យថាយើងត្រៀមចិត្តទុកជាមុនថាអរបស់ត្រូវឈឺឥឡូវវាឈឺហើយតាប៉ុន្តែបើមិនបានត្រៀមទេអាឡ័យទៅជាប់ជំពាក់នឹងសុខភាពដល់តែវាបាត់សុខភាពហ្នឹងទៅអ្នកខ្លះទ្រាំអត់បានទេទទួលយកអត់បានទេដូចអាត្មាលើកថ្ងៃមុនអញ្ចឹងថាមានជនជាតិកាណាដាម្នាក់ហ្នឹងគាត់ធ្វើការបានលុយច្រើនសន្សំច្រើនដល់គាត់រីថាយទៅគាត់ចូលនិវត្តន៍ទៅគាត់គិតថានឹងដើរលេងជុំវិញពិភពលោកឈឺក្បាលទៅពេទ្យពេទ្យថាគាត់យ៉ាងយូរ3ខែទៀតស្លាប់
មហារីខួរក្បាលប៉ុន្តែគេណែនាំថាបើសិនជាធ្វើចិត្តនឹងឲ្យសប្បាយទទួលយកការពិតហើយកុំគិតអីច្រើនដើរលំហែកាយទៅអាចជួយបានលើសនឹងប៉ុន្តែគាត់មិនដែលគិតសោះឡើយថាខ្លួនគាត់ធ្លាក់ដល់យ៉ាងនោះចាប់ពីនោះមកក៏អត់ជួបអ្នកណាទាំងអស់បិទទៅកតុបមិនបានមួយខែផងអញ្ចឹងវាស្លាប់មុនការនឹកស្មានរបស់ពេទ្យទៅទៀតនឹងមកពីអីមកពីយើងជាប់ជាមួយសុខភាពហើយមិនដែលគិតថាវានឹងអាចឈឺអញ្ចឹងយល់ទេញាតិញោមអញ្ចឹងធម៌ព្រះអង្គនឹងមានប្រយោជន៍ទេសម្រាប់យើងទាំងអស់គ្នាហ្នឹងហើយហើយជាធម៌ដែលគួរក៏បីពិចារណាគ្រប់វ័យទាំងអស់ណារឿងហ្នឹងអស្វ័នអីទៀតស្រវឹងនឹងទ្របទ្របហ្នឹងក៏ជារឿងធ្វើឲ្យស្រវឹងមួយដែរមនុស្សមើលងាយគ្នាក៏ព្រោះតែការស្រវឹងនឹងទ្របនឹងដែរប៉ុន្តែនៅស្រុកនេះមិនដឹងម៉េចទេបើគេមានផ្ទះមានឡានដូចគ្នាអញ្ចឹងប៉ុន្តែបើលើកឧទាហរណ៍ស្រុកខ្មែរឆាប់ដឹងណាដូចគ្នាតែអូដូចគ្នាអញ្ចឹងតាមមើលនៅគេលេះមានដូចគ្នាមែនទេហ្នឹងហើយមនុស្សមានអីវង្វេងនឹងរបស់ហ្នឹងហ្នឹងហើយនៅថ្មាធ្លាប់ឃើញហើយអឺសំបីតាឋានតាកុំខឹងណាឋានតាកុំខឹងណានឹងសំបីតាឈ្មោះថាអ្នកនៅអាមេរិកហ្នឹងទៅដល់ស្រុកខ្មែររៀងក្អេងក្អាងបន្តិចមើលទៅមើលអ្នកអាមេរិកខ្លះណាមិនញាតញោមទេនឹងអ្នកខ្លះណាអ្នកខ្លះណាហ្នឹងហើយដូចរៀងអឺដែរទៅអាហ្នឹងសើវងហើយណាដល់លើកឧទាហរណ៍ចំចំអញ្ចឹងវាសនុកស្ដាប់ណារៀងអឺអញ្ចឹងទៅហ្នឹងហើយហ្នឹងគឺសតើសើវងហើយណាសើវងតែអាត្មាខើបាសកាម្នាក់នោះអឺសឹងអីហ្នឹងហើយបាទគឺធម៌នឹងមានប្រចាំនៅក្នុងពុទ្ធជនយើងណាបានជាព្រះអង្គចាំបាច់ត្រូវសំដែងប្រាប់យើងជារឿយរឿយហ្នឹងតាមពិតបើគិតឲ្យដិតដល់ទៅសត្វលោកគ្មានអីលើសគ្នាទេញាតិញោមអត់មានអីលើសគ្នាទេសូម្បីឋានៈជាស្ដេចជាមន្ត្រីជាកហបតីអីទាំងអស់ឥឡូវដោះតខោអាវចេញឲ្យអស់ឲ្យដើមវងនឹងទៅស្អីវាមានស្អីខុសគ្នាហ្នឹងហើយខុសគ្នាដោយសារផ្លាកដោយសារគេកំកល់អញ្ចឹងចុះតាមែនទេហ្នឹងហើយហ្នឹងហ្នឹងអាទ្របហ្នឹងក៏ធ្វើឲ្យវង្វេងបាទវង្វេងហើយវង្វេងនេះមិនមែនតែញាតិញោមអ្នកមានទ្របសម្បត្តិជាកុហកទេសំបីតែលោកសង្ឃក៏ដែរហ្នឹងវង្វេងដូចតែគ្នាហ្នឹងហ្នឹងវង្វេងវង្វេងហើយចុះលោកមានកើតពីព្រះណាកើតតែពីញាតិញោមហ្នឹងណាណាតែមិនអប់រំទៅវាខូចឯងហើយស្មានតែខូចទៅលោកសម័យឥឡូវសម័យព្រះមិនមានលោកខូចទេវទត្តលោកឯប្រសាហ៎ទេវទត្តនេះស្អីទេវទត្ត
ហ្នឹងហើយអញ្ចឹងបានថាសម័យណាក៏ដោយក៏មានមនុស្សឃើញដែរនឹងថ្មក្រណរອບសវឹងនឹងរອບគ្រប់អរិយមើលអអីសវឹងមួយទៀតគឺស្រវឹងលៀបសវឹងលៀបហ្នឹងពាក់ព័ន្ធលោកហ្នឹងតែហ្មងហ្នឹងបានលៀបច្រើនណាបានលៀបច្រើនញាតិញោមក៏អញ្ចឹងដែរអាសវឹងទ្របផ្សេងអាសវឹងលៀបផ្សេងលៀបនឹងប្រែតែពេលបានអញ្ចឹងលៀបភៈណាប្រែតែពេលបានដូចពេលញាតិញោមត្រូវឆ្នោតអានឹងឈ្មោះថាបានលៀបហ៎ណារស់ស៊ីទៅវាត្រូវខណៈពេលបានលុយច្រើនអាហ្នឹងបានលៀបលោកវិញបានគេប្រគេនច្រើនច្រើនហ្នឹងហ្នឹងហើយទាំងអស់ហ្នឹងគឺស្រវឹងដែរណាស្រវឹងវែងដែរហើយមួយទៀតសការៈសការៈនេះគឺបានដល់គេបូជានឹងពាក់ព័ន្ធនឹងអ្នកបួសច្រើនណាបានគេធ្វើនៅសការៈគេបូជាច្រើនអញ្ចឹងទៅវែងអាត្មាឧទាហរណ៍ដូចជារឿងពាហិយៈពាហិយៈហ្នឹងកាលដែលគាត់លិចសំពៅទៅហើយគាត់តោងបន្ទះក្តារមួយហែលទៅដល់កំពង់មួយគាត់ខ្លាយជាបុគ្គលដូចជាកូនងាអញ្ចឹងញាតិញោមយល់ទេដោយកូនងាហ្នឹងមិនអត់មានខោអាវហ្នឹងហើយរបូតខោអាវអស់ហ្នឹងហើយហែលទឹកតែអញ្ចឹងបំណងចូលទៅស្រុកហ្នឹងបំណងថាទៅសុំសម្លៀកបំពាក់គេហើយកាន់បាយមួយពីខ្ទមអ្នកតាទៅនឹងទៅសុំបាយគេហើយអ្នកស្រុកឃើញគិតថាគាត់ជាព្រះអរហន្តអូព្រះអរហន្តលោកលះបង់ដល់ហើយសំបីតខោក៏មិនឆ្លៀតដែរគិតថាជាព្រះអរហន្តនឹងហើយគេថ្វាយអង្គមព្រះអរហន្តហើយទទួលរបស់ខ្ញុំទៅទទួលរបស់ខ្ញុំទៅហើយគេឲ្យសលៀកបំពាក់មកក៏អត់ស្លៀកវិព្រោះស្រាប់ចឹងគេថាព្រះអរហន្តឈប់ស្លៀករហូតហ្នឹងហើយពួកស្លៀកតែសបកឈើមិនមែនអត់សោះទេហ្នឹងហើយដល់ទៅស្រុកហ្នឹងគឺស្លៀកសបកឈើគេថាមិនជាប់ចំពាក់សំបីខោអាវក៏មិនស្លៀកស្លៀកតែសបកឈើចឹងជាព្រះអរហន្តហើយលះបងអស់ហើយលេងហើយគេឲ្យសពតមកក៏អត់គេឲ្យស្អីអត់អាហ្នឹងឯងសវឹងនិងសការៈឃើញទេបានការបូជាចឹងមកធ្វើចឹងបណ្ដោយទៅញញោមចង់បានចឹងដែរណែនឹងឈ្មោះថាស្រវឹងជាមួយនឹងសការៈស្រវឹងមួយទៀតពាក់ព័ន្ធនឹងពោសម្បល់កាយនៅពេលដែលមានរូបសម្បល់នឹងស្អាតល្អរៀងអឺទេអូពីក្មេងអីប្រុសណាមើអីមើអីណាហ្នឹងហើយស្វឹងទេធ្លាប់ទេធ្លាប់ហ្នឹងរឿងនេះសុទ្ធតែមានណាក្នុងរឿងជីវិតយើងហ្នឹងហ្នឹងហើយហ្នឹងហើយស្វឹងមួយទៀតនឹងកម្ពស់មានរាងខ្ពស់បន្តិចទេណារាងសង្ហាខ្ពស់ចឹងទៅក៏ស្វឹងដែរហ្នឹងហ៎មួយទៀតមៀតធំមានសាញ់ដប់ធំប្រុសប្រុសអីណាអាហ្នឹងក៏អឺដែរណាមួយទៀត
ស្រវឹងនឹងទ្រង់ទ្រាយល្អទ្រង់ទ្រាយល្អហ្នឹងគឺថាមិនទៀបមិនខ្ពស់មើលទៅសមតែហ្មងគេសរសើរទៅសមដាទៅសមអីក៏សមអរញឹមហាងស្រវឹងណាយល់ទេណាសិតស្រវឹងណាហ្នឹងហើយហ្នឹងហើយហ្នឹងហើយគឺស្រវឹងហ្នឹងមានច្រើនយ៉ាងអញ្ចឹងសរុបសេចក្តីមកគឺថាមានអីវងវែងនឹងនឹងអាហ្នឹងហៅថាស្រវឹងយល់ទេហ្នឹងហើយមិនលំបាកគិតទេស្អីទៀតក៏ដោយមានរបស់ស្អីហើយវងវែងនឹងរបស់ហ្នឹងហើយមានចិត្តអួតជាមួយនឹងរបស់ហ្នឹងអាហ្នឹងឯងឈ្មោះថាស្រវឹងហ្នឹងប៉ុន្តែបើមានស្អីក៏ដោយគ្រាន់តែគិតថាគ្រប់របស់ទាំងអស់សុទ្ធតែមិនទៀងនេះឯងអត់ស្រវឹងទេមានក៏មានប៉ុន្តែមានដើម្បីប្រើប្រាស់មុនពេលដែលវាវិនិច្ឆ័យទៅដូចជីវិតហ្នឹងអញ្ចឹងមិនមែនថាយើងពិចារណាធូរហើយឈប់ត្រូវការជីវិតអត់ទេត្រូវការប៉ុន្តែមិនទុកចិត្តជាមួយជីវិតហ្នឹងទេរាងកាយក៏ដូចគ្នាដែរមានសេចក្តីដឹងជារឿយរឿយថាវានឹងវិនិច្ឆ័យទៅប៉ុន្តែមុនពេលវាវិនិច្ឆ័យទៅត្រូវប្រើរបស់ហ្នឹងឲ្យបានជាប្រយោជន៍នេះមិនឈ្មោះថាជាការស្រវឹងទេស្រវឹងគឺសំដៅទៅដល់នាមធម៌គឺការជាប់ជំពាក់ណាដោះការជាប់ជំពាក់បានឈ្មោះថាឈប់ស្រោស្រវឹងហ្នឹងហើយស្រវឹងនឹងញាតស្រវឹងនឹងការរាប់អានស្រវឹងនឹងកិត្តិយសស្រវឹងនឹងកេរ្តិ៍ឈ្មោះសិទ្ធិស្រវឹងទាំងអស់ហ្នឹងហើយស្រវឹងនេះមិនមែនតែញាតញោមអីលោកក៏ដែរទេសនាទៅគេរាប់អានអញ្ចឹងទៅគេសរសើរទេសព្រោះស្រវឹងដែរហ្នឹងហើយឃើញទេងាកស្រវឹងងាកស្រវឹងហ្នឹងហើយអញ្ចឹងហើយបានជាគ្រូធួតោះគ្នាដោយសារស្រវឹងហ្នឹងឯងចៅទៅការតោះគ្នាក៏ដោយសារស្រវឹងដែរដោះសេចក្តីស្រវឹងចេញឈប់តោះមនុស្សដែលឈប់តោះជាមួយគេគឺមនុស្សឈប់ស្រវឹងញាតិញោមមនុស្សណានៅតោះជាមួយគេនៅស្រវឹងមែនណាហ្នឹងហើយទោះបីចេះធួអាប៉ុណ្ណាក៏ដោយគេរាប់អានច្រើនទៅជោស្រវឹងមែនទេគេឈប់រាប់អាននៅខឹងព្រោះស្រវឹងដូចគ្នាវាជាប់ជាពាក្យអាទៅហ្នឹងយល់ទេយល់ហ្នឹងហើយទេវទត្តដែលឆ្លោះជាមួយព្រះមកពីអីមកពីស្រវឹងនឹងគេឈ្មោះក្នុងឯងចង់លើខ្លួនឯងឲ្យខ្ពស់ប្រហែលព្រះសម្មាសម្ពុទ្ធបើគំតែចង់បានប៉ុណ្្នឹងមានទៅធ្វើអញ្ចឹងអីអត់ទេអត់ដូចសរិបុត្រមកកលៀនលោកមានតែចង់ធ្វើអីហើយដល់តែមិនចង់ប្រជែងជាមួយព្រះអង្គអញ្ចឹងទៅវាមានទៅកើតទុកឯណាមែនមែនហ្នឹងហើយគេគ្រប់គ្នាគេនៅសុខស្ងអីឯងទៅចង់ច្បាំងមួយព្រះមកពីអីស្រវឹងនឹងកិត្តិយសស្រវឹងនឹងគេឈ្មោះចង់ឲ្យគេរាប់អានព្រោះគិតថាអញក៏ស្ដេចហើយអញបងថ្លៃព្រះទៀតមែនទេជាតិជាស្ដេចដូចគ្នាអញ្ចឹងគួរណាស់តែអ្នកទាំងឡាយនឹងគោរពរាប់អានអញនឹងឲ្យបានច្រើនជាងព្រះអង្គហើយចូលទៅនិយាយអត់ចេះខ្មាស់ញាតិញោមតាមពិតខ្លួនឯងអាយុបងព្រះអង្គហើយស្រាប់ទៅនិយាយប្រាប់ព្រះអង្គថាបបពុតព្រះអង្គដែលចម្រើនហើយព្រះអង្គចាស់ហើយសម្រាកចុះការងារគ្រប់គ្រងពិខុសង្ឃទុកឲ្យទូបង្គំមិនចេះខ្មាស់ទេខ្លួនឯងអាយុបងព្រះទៀតណាថាឲ្យព្រះអង្គនៅស្ងៀមចុះស្ដាប់ទៅដូចពាក្យរបស់សប្បុរសចឹង
ណាចឹងបានឆឹងកម្មគាត់ថាពាក្យផ្អែមល្ហែមនៅក្នុងអសបរោះវាប្រកាសស្មើដូចជាថ្នាំពឹសនៅក្នុងទឹកខ្មុំចឹងអញ្ចឹងពាក្យល្អពាក្យពីរោះនេះវាមិនមែនចេះនិយាយតែមនុស្សល្អទេមនុស្សអាក្រក់ក៏ចេះនិយាយដែរប៉ុន្តែយើងនឹងអាចដឹងបានតាមរយៈកាយវិការនិងពាក្យសម្ដីនិងចិត្តគំនិតហ្នឹងម្ដងបន្តិចម្ដងបន្តិចយូរទៅវាហៀចេញមកហ្នឹងហើយដូចជាទៅសុំពួរ5យ៉ាងពីព្រះសម្មាសម្ពុទ្ធអីចឹងគឺចង់ធ្វើឲ្យល្អជាងព្រះទៅទៀតទេវតណាលើកវិន័យមកនោះគឺលើកឲ្យល្អជាងព្រះពុទ្ធទៅទៀតដើម្បីបង្ហាញអ្នកដតីហ្នឹងថាខ្លួនឯងល្អជាងព្រះរឿងវត្ថុ5មកទី1សុំឲ្យភិក្ខុសង្ឃនៅក្រោមដើមឈើជានិច្ចមិនឲ្យនៅកត់ទេទី2ឲ្យបិណ្ឌបាតជានិច្ចមិនឲ្យទៅទទួលប្រគេនចង្ហាន់ទេមួយទៀតឲ្យស្លៀកដណ្ដប់សុពុតបាំងស្គាល់ដែលទៅបាំងស្គាល់តាមកណោសម្រាមជានិច្ចអត់ឲ្យទៅគេប្រគេននេះហើយមួយទៀតឲ្យឆាន់ថ្នាំត្រាំដោយទឹកមោតនឹងជានិច្ចថ្នាំផ្សេងអត់ឲ្យប្រើមួយទៀតមិនឲ្យឆាន់ត្រីនឹងសាច់បានព្រះអង្គសួរថាមនាលទេវតាត់ខដែលអ្នកលើកឡើងហ្នឹងតើមានប្រមាណខដែលខ្លួនឯងធ្វើកើតមួយធ្វើមិនកើតបងប៉ុន្តែពេលលើកប្រាប់កូនចៅគេហ្នឹងគឺចង់បង្ហាញថាខ្លួនឯងហ្នឹងល្អជាងប្រពុតទៅទៀតហ្នឹងហើយខ្លួនឯងមិនដែលដេកព្រៃទេខ្លួនឯងមិនដែលនៅក្រោមដើមឈើទេនេះខ្លួនឯងមិនដែលទៅបាំងស្គាល់សុពុតកិច្ចកិច្ចអីទេប៉ុន្តែលើកវិន័យមកហ្នឹងដើម្បីអីក៏ហក់អ្នកបួសថ្មីថ្មីនោះដែលគ្នាមានសទ្ធាទុនខ្សោយនោះឲ្យអួតថាវិន័យថាប្រពុតហ្នឹងយូរយូរទៅធ្វើឲ្យខូចសាសនាហ្នឹងពីព្រោះវាធូរពេកហើយបានបត់អ្នកវច្ចីហ្នឹងទៅតាម500ដែរជឿដំបងប៉ុន្តែចុងក្រោយព្រះអង្គឲ្យមកកលៀននឹងសេរីបុត្រទៅប្រោសទេសនានឹងបានសម្រេចព្រះរហន្តអស់ហើយអ្នកខ្លួនឯងនឹងក៏ធ្លាក់ខ្លួនទៅបានត្រឡប់មកវិញនឹងដូច្នេះញាតិញោមពុទ្ធបរិស័ទទាំងឡាយពាក្យថាស្រវឹងនេះទល់តែព្រះអរហន្តខៃណាស្របនោះទៅឈ្មោះថាលែងមានអញ្ចឹងណាទៅឈ្មោះថាលែងមានមិនបាច់និយាយមកឃើញក្នុងជីវិតយើងសិតតែស្រវឹងនឹងអន់ចិត្តអន់ថ្លើមអីទេណាវាមានពិតប្រកបទៅជាធម៌ដែលយើងត្រូវស្ដាប់ឯងត្រូវគិតជារឿយរឿយបើវាមិនមានក្នុងជីវិតយើងទេមិនបាច់ស្ដាប់ឯងពាក្យហ្នឹងមិនបាច់ពិចារណាទេក៏ប៉ុន្តែដោយសារពាក្យហ្នឹងវាមាននៅក្នុងជីវិតនេះទៅត្រូវពិចារណាត្រូវតែស្ដាប់ញឹកញឹកញយញយបាទ